ធនាគារហាមបុគ្គលិកស្រាញ់គ្នាបងអាបងស្ម័គ្រចិត្តលាឈប់ដើម្បីអូនឬអត់មានមនុស្សឆាប់លែងដៃលែងដៃហើយប្រុសព្រៀនចំណត់ឡានមានការងារមួយបងធ្វើបើប៉ិតជិះធ្វើបានមែនអូនទៅស្រុកលក់ត្រីចាំវិញអាយ៉ៃស្អី ATM ផ្លូវខាងត្បូងដកចេញលុយទ្វេដងហ៎តែសើបមើលថាអ្នកណាដកលុយខ្លះទៅយកលុយវិញកុំឲ្យបាត់មួយសេនអ្នកណាអ្នកណាបានលុយទៅជាងអ្នកនោះឯងលាឈប់ក៏ហក់បងថាត់នៅផ្ទះឃ្លៀងឡើងបាក់មេឃមែនអត់បងបងអាឡាញ់បងជិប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 កំឡុងខ្លាំងឬក៏ខ្សោយសុំយកឲ្យខ្លាំងជិបកំចាំងបាក់ស៊ីអូនអ្នកនឹងក្រាន់ដៃជាងអត់យ៉ាងម៉េចអ្វីដៃធ្វើដៃនឹងយ៉ាងម៉េចស្រួលរឿង ATM ខូចស្នេហាអេរឺមិននឹងនិយាយស្អីអ្នកមិនចាំងថ្ងៃទី14វិច្ឆិកាឆ្នាំ2019